បាទខ្ញុំអត់ប្រុសនេះខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបវាស់ compressor position LG ប្រភេទ Inverter យ៉ាង410ឬមួយក៏ A32 គឺការវាស់វាដូចគ្នាហើយនឹងរៀបមើលស្ពេចមើលតម្លៃវាຂະຫນាតវាគេឥឡូវនេះជាប្រភេទ compressor របស់ position LG ប្រភេទ Duku A32 បាទ A32 យើងមើលកន្លែងនេះអានេះ model របស់ compressor EST 12M អញ្ចឹងនេះជាប្រភេទ DC motor បាទ DC motor ហើយប្រភេទ gas វា A32 អញ្ចឹងនេះជាប្រភេទរបស់ compressor របស់សញ្ជាក់ 4AG បាទ compressor 4AG សម្រាប់សញ្ជាក់ហើយស្ពេចរបស់វាគឺ3PH មាន3 pha 3 pass 3 pass ហើយភ្លើងវាគឺ280 V DC បាទច្រើនជាប់ DC អានេះជាតាពលវា830 W ជាស្ពេចរបស់វាខាងក្រោមជាតារាលវាមេឃអូខេតមកទៀតយើងមើលស្ពេចហើយយើងចូលទៅមើលរបៀបវាស់របស់វាបាទវាវាស់តម្លៃអូម bobin coil របស់ compressor យើងមើលតាមតារាងខ្ញុំគូសនេះបាទអញ្ចឹងវាមាន bobin វាគឺ3របបដូចគ្នាយើងហៅថារបប U V W អញ្ចឹងតម្លៃរបស់វាហ្នឹងគឺមានស្មើគ្នាទាំងអស់ U បូក V ស្មើនឹង U បូក W ស្មើនឹង V បូក W បាទអញ្ចឹងយើងមើលទៅលើក្បាលរបស់ compressor មានរបស់វាបាទនេះគេដាក់សតាក្នុងវងកញ្ចក់នេះគឺ W V U បាទ compressor ថ្មីបាទមាន snop មាន decode វាអញ្ចឹងរបៀបវាស់តែថ្មីវាល្អយ៉ាងម៉េចបាទហើយយើងបើមកមានបង្គោល3នេះហើយក៏វាមានអក្សរតាំងវាថាយើងដោតខ្សែកុំឲ្យខុស W U V អញ្ចឹងពេលយើងដោតពីបតមកក៏មានដាក់អក្សរតាំងនៅជើងវាពណ៌ខៀវក្រហមថ្នោតបាទអញ្ចឹងវាអាចឲ្យយើងដោតជើងនឹង3ហ្នឹងដើម្បីកុំឲ្យខុសមួយណាជើង U មួយណាជើង V U ហ្នឹងកន្លែងដល់compressor ដល់មានបញ្ហាខូចនេះបាទអូខេអញ្ចឹងយើងវាស់បង្គោលចាប់ផ្ដើមពី U ទៅ
ចឹងរបៀបវាស់តម្លៃ compressor របស់ម៉ាស៊ីនជាក់គឺមានប៉ុណ្ណឹងរបស់ inverter compressor ម៉ាស៊ីន LG ប្រភេទ3 pha បាទចឹង like អូមវាដូចគ្នាអូខេសូមអរគុណកុំភ្លេចជួយ like និង subscribe នៅវីដេអូនេះផងបាទសូម